មានបន្ទូលទៅកាន់គ្រីស្ទបរិស័ទដែលប្រមូលផ្ដុំគ្នានៅទីលានសន្តិសិលាសម្ដេចប៉ាបបានមានបន្ទូលសង្កត់ធ្ងន់លើបញ្ហាជាច្រើនដែលបានកើតឡើងលើពិភពលោកសម្ដេចប៉ាប Francisco បន្ទូលអង្វរសម្រាប់ជនរងគ្រោះភៀសខ្លួននិងក្រុមគ្រួសារដែលជួបបាតុភិតបំផ្ទុះភ្នំភ្លើងលេវូទូប៊ីឡាហ្គីឡាហ្គីដែលបានបង្ខំឲ្យជំនះអ្នកស្រុកប្រមាណជា 6,500 នៅក្នុងតំបន់ក្នុងចំណោមតំបន់ដែលមានហានិភ័យខ្ពស់នៃការរំជួយដីរបស់ប្រទេសឥណ្ឌូនេស៊ីក៏ដូចជាគ្រោះទឹកចំនួននៅអេស្ប៉ាញដែលសម្លាប់មនុស្សជាង200នាក់ហើយសេវាសង្គ្រោះបន្ទាន់កំពុងតែបន្តស្វែងរកមនុស្សរាប់រយនាក់ដែលនៅតែបាត់ខ្លួនហើយទ្រង់ក៏អំពាវនាវឲ្យមានកិច្ចសន្ទនាជំវិញភាពចរាចរណ៍នៅក្នុងប្រទេសម៉ូហ្សូប៊ីកនិងបញ្ចប់ការបង្ហូរឈាមនៅអ៊ុយក្រែនប៉ាឡេស្ទីនអ៊ីស្រាអែលមីយ៉ាន់ម៉ានិងស៊ូដង់